Còn bị bếm bán nơi dây bị đường ní chẳng chứ bà thà miền trái bị xáy mà nốt nước sạp. Lại hai mình tuần cụp cùng nhật đạch xong miên hay cụp ở quay đạch xong bán thử khi xong sốt tầm mưu việc khởi tăng bị đầm bốn nơi không chất bọc xong mốc mà lệ kế nơi dây ông bị cả nơi khởi nơi không chất ní việc con ta chưa vị thi nơi cá nơi dây nơi anh mơ việc khởi nơi không chất cùng nhật đạch bọc nè ta nè nâng bằng hai ví ở khởi chứ bà đói vị thi ná trong bộ áo ấy đại nhận mặt bàn khớn vía nơi không chất cùng nhật môn cây lá có át tắp bồn lực đấng ông pi âm nát nơi ca bằng ca tu sân bị say mũi đâm bay đây sự bên là bọc bô kê nhận nâng bàn đáp lứ át tắp bồn lực pi nè tư mà nè nơi với ông pi mua là hạt nơi không chất cùng nhật là bọc bô kê nơi không nơi với bè buôn năm đã kịp ban lên rồi hô từ bàn mẹ đại mỹ nơi không khả năng bên nụ át tắp bồn lực ប្រាវិធីមើលឃើញទុកមុន ជាតិដរាបនៅក្នុងការវឹកហាត់ ដើម្បីមើលឃើញអ្វីគ្រប់យ៉ាង ដែលគេចង់សម្រេចនៅក្នុងចិត្តគំនិតរបស់ពួកគេ និងដើម្បីវឹកហាត់អភិវឌ្ឍជំនាញពិសេសពួកគេ Len Beachley ក្នុងនាមជាអត្តពលិកម្នាក់ ខ្ញុំបានចំណាយពេលយ៉ាងយូរ នៅក្នុងការប្រមាលមើលទុកមុន រឿងដ៏អស្ចារ្យរបស់អត្តពលិក គឺការប្រាវិធីសាស្ត្រនេះ ដើម្បីប្រមាលមើលលទ្ធផល ដែលយើងចង់បាន Pet Carol, dân tán cho thua ca, đời ca bà mà mơ tục môn trình nịch. Pol, cứ dân pra pra ca sơ mày, ông pi ở với đời dân chọn ban. Tha mà Pol tận ọ, ban mọc pi sơ mà tập hiếp, nơi khôn ca sơ mà sơ mày. Trong pua ở với, đại dân chọn sơ mạch ban. Ba nẹ mình ách mơ khơi như rụp hiếp hóng, ta nẹ, nâng ách tự đo cô đáng ban nhạc đôi mật địch. Pro nẹ, mình tận đăng thà, nẹ ban tự đo cô đáng nú, về na phong. Muốn để chồng chia cô đó chồng nết để chồng đăng cho bà tha chồng trăng thua ở vầy lốt sầm cang chỗ hai mươi ẩm bay hai tổ lập khốn ao nơi lưới chuẩn chàng thua ở toàn máu ban trái chồng pua ôp sạ bẩn top một hai tổ lập mọc rớt mà đòn tiệt đầu thua bắp ní tràn lực tràn xả tám để chồng tre ca đầm bấy bẩn chọc cá bạc cụt ní cứ chưa biết sầm đây rồi bà Melkovis đại chi mà trả chân ai hay tất cả là Olympic. Bị phốp kỳ là bẹp bọn, chất sân nịch, chứ mũi tình nâng ca vật hạt, đồn miên ở tập bốn mũi, đầm bấy bằng cách nơi ảo vấy, để dừng chọn bàn nú. Cứ cá bằng cách nơi tốt sân nạp vì sai mũi, nơi khốn chất cùng nứt rồi bỏ dưỡng, ông Pi là tập hòl, để dừng chọn bàn. Bà tốt bấy chỉ chút chơi từng ọ. Nơi khốn vì sai kỳ là, đòi pra vì thị xa ní cả đau, có một nụ tu tử, nếu mình dùng ông Pika bật đá kì ách bà vị thị xác đốt ní đảm bấy bằng cách trục trì nơi khốn chủ vật ở bọc bố kết đài Len Beachley khi xong ách mơ tục đặt tập hóa tại môi bần nọ hay nú cứ chơi ca chôn nơi cần anh plane đòi miền biến nơi lực bà bọc xong hay miền kỹ bán sợ bài đạc nâng hay cứ chơi ở vây để xong tán từ khoa khoai chôm nay đó xong khăn nơi khốn các bằng cách tu sản nạp mũi cứ thả nếu bằng cách ưu rụp hiếp nơi khốn chất cùng nịch rồi bỏ nẹ ông Pi là tập hòa trong cỏi rưỡi có là tập hòa để nẹ chọn bàn kết áo là ẩn lõn nơi chụp nịch sinh sinh tẹt tốn nâng vị thi để nẹ thơ vi ở chục chi đói pra chất cùng nịch nẹ hãy rung chăm mơ là tập hòa trong cỏi ông Pi đầy sụp bên rồi bỏ nẹ Len Beachley bàn chờ rớ dục tu sân nạ ông Pi cả chố nơi lỡ tí liến tụt tu biên đồng hoàn hai mình cái bánh surprise đòi tốt sản nạn nú việc bán bằng hàng ở khơi nhận chứ bà ông Pi là tập hỏa đại niên trong bàn nú cứ cả trong khai tới chỉ chừng ách bị phục lột Michael Atten Smith sống cho chất cu cùng nú cú liễn cú khuyết hay sống trong nai bêl rộp máu đam bay cú ở bên sập hờ sống cú của bên cổ vãm nở rụp hiệp để chúng trong thử áo ý vì lịch chỉ rụp riêng lang một hai chúng có cú giúp xong đặt tay mặt đồn nơi bế để nhận cú ví nơi thiết tương lai đá chứ cái đây sụp bần ở bọn nẹ chất cùng nơi ở bọn nẹ nâng cá bằng cá tốt sản mùi phim phim vì cá cú ví ở bọn nẹ nơi bế để nẹ xò xê tốt ông bế cái đây sụp bần ở bọn nẹ
ិត្តគំនិតរបស់អ្នកនឹងបង្កើតបានទៅជាទស្សនៈមួយដោយស្វ័យប្រវត្តិអំពីកំណត់ត្រារបស់អ្នកមធ្យោបាយទាំងពីរនេះមួយណាក៏ជាមធ្យោបាយដែលអ្នកកំពុងតែប្រមាថមើលទុកមុនដែរក្នុងជីវិតខ្ញុំនៅពេលណាក៏ដោយឲ្យតែខ្ញុំធ្វើអ្វីមួយដែលខ្ញុំមិនធ្លាប់បានធ្វើពីមុនមកខ្ញុំមិនដែលគិតថានឹងធ្វើការងារនោះដោយមិនបានប្រមាថមើលមុនពីលទ្ធផលដែលខ្ញុំចង់បានឡើយខ្ញុំប្រើការប្រមាថមើលនោះជានិច្ចនៅក្នុងចិត្តរបស់ខ្ញុំហើយខ្ញុំទទួលអារម្មណ៍ថារំភើបរីករាយហាក់បីដូចជាវាបានកើតឡើងរួចបាត់ទៅហើយអញ្ចឹងដែរខ្ញុំមិនគិតអំពីរឿងថាត្រូវធ្វើយ៉ាងណានោះទេខ្ញុំគ្រាន់តែប្រមាថមើលនៅលទ្ធផលដែលខ្ញុំចង់បានប៉ុណ្ណោះវិធីសាស្ត្រនេះគឺជាសមត្ថភាពដែលមានអ្នកដឹងតិចតួចនិងប្រកបទៅដោយឥទ្ធិពលមួយដែលមនុស្សត្រូវបង្កើតវាឡើងបើទោះបីជាអ្វីក៏ដោយតែគេចង់បាននៅក្នុងជីវិតរបស់ពួកគេព្រោះសតិសម្បជញ្ញៈរបស់អ្នកចូលចិត្តរូបភាពនៅពេលដែលរូបភាពមួយបានចូលទៅក្នុងសម្បជញ្ញៈរបស់អ្នកវាត្រូវតែធ្វើអ្វីគ្រប់យ៉ាងដើម្បីឲ្យការងារនោះលេចចេញជារូបរាងឡើងជីអមរាវក្តីសុបិនខ្ញុំតែងតែនៅក្នុងគំនិតរបស់ខ្ញុំចនិចតាំងពីដើមមកខ្ញុំរស់នៅជាមួយនឹងក្តីសុបិនរបស់ខ្ញុំនិងរស់រវើកនៅក្នុងខ្លួនខ្ញុំដោយវាធ្វើសកម្មភាពចនិចទោះបីជាវាគ្រាន់តែជារលកនៃគំនិតក៏ដោយសកម្មភាពទាំងអស់របស់ខ្ញុំកើតឡើងពីគំនិតដែលក្តីសុបិនរបស់ខ្ញុំបានបង្កើតវារួចបាត់ទៅហើយហើយខ្ញុំក៏អាចមើលឃើញអំពីលទ្ធផលដែលបានកាត់ឡើងរួចដែរគេអាចទទួលបានជោគជ័យ2លើក1លើកស្ថិតនៅក្នុងគំនិតនិង1លើកទៀតគឺស្ថិតនៅលើលោកប្រកាសនិយមនេះនេះគឺជាពាក្យសម្ដីរបស់អាស៊ីមព្រីមជីដែលជាសិទ្ធិចំនួនវ័យក្មេងជនជាតិឥណ្ឌា Peter Foyo ជាក់ស្ដែងអ្វីទាំងអស់ដែលខ្ញុំបានធ្វើនៅក្នុងជីវិតរបស់ខ្ញុំគឺពុំមែនដោយសារតែលទ្ធផលនៃអ្វីដែលខ្ញុំបានសិក្សាឬក៏ដោយសារតែខ្ញុំបានខិតខំប្រឹងធ្វើនោះឡើយប៉ុន្តែគឺដោយសារតែលទ្ធផលមួយពីការប្រមាលមើលនិងដឹងថាខ្លួនខ្ញុំនៅទីនោះរួចបាត់ទៅហើយខណៈពេលខ្ញុំកំពុងបង្កើតខ្សែភាពយន្ត The Secret ខ្ញុំបានសាងរូបភាពលទ្ធផលដែលខ្ញុំចង់បានឲ្យឆាប់ឆាប់បំផុតនៅក្នុងកំឡុងពេលមួយថ្ងៃខ្ញុំបានមើលឃើញលទ្ធផលយ៉ាងច្បាស់នៅក្នុងចិត្តគំនិតរបស់ខ្ញុំដែលវាហាក់បីដូចជាបានកើតឡើងរួចមកហើយខ្ញុំមិនអាចសង្ស័យឡើយថាការសាងរូបភាពគឺជាអ្វីហើយខ្ញុំអាចបញ្ជូនកម្លាំងដ៏អស្ចារ្យដើម្បីសាងឲ្យ The Secret បានคล้ายទៅជាជោគជ័យដ៏ត្រចះត្រចង់មួយ Peter Foyo គេគិតថាអ្នកគឺជាអ្នកភូតកុហកទាំងស្រុងនៅពេលដែលអ្នកកំពុងតែសាងមនោភាពព្រោះគេគិតថារឿងនោះនៅមិនទាន់កាត់ឡើងទេវាមិនទាន់មកដល់ផងនឹងវាបានមកដល់រួចបាត់ទៅហើយពីព្រោះថាបើអ្នកបានគិតឃើញអំពីវាមានន័យថាវាកាត់ឡើងរួចបាត់ទៅហើយនៅពេលអ្នកពូកែខាងសាងលទ្ធផលចិត្តនៃក្តីសុបិនទុកមុននៅក្នុងគំនិតរបស់អ្នកដែលមានអារម្មណ៍ហាក់បីដូចជាវាបានកាត់ឡើងហើយនោះអ្នកអាចប្រើវិធីសាស្ត្រដូចគ្នានៅក្នុងជំហានឬក៏កូដអៅតូចៗដែលអ្នកចង់ទទួលបានជោគជ័យនៅលើដំណើរផ្លូវរបស់ហេរ៉ូនេះប៉ុន្តែទោះបីជាអ្នកធ្លាប់សាងក្តីសុបិននៅក្នុងចិត្តតែលទ្ធផលចុងក្រោយនៃអ្វីដែលអ្នកចង់បានតែមួយមុខក៏គង់ទស្សនៈរបស់អ្នកធានាបានថាអ្នកនឹងទៅដល់ទីនោះដោយមធ្យោបាយឬក៏វិធីណាមួយជាមិនខានលីសម៉ូរីដោយសារតែកូនដៅរបស់ខ្ញុំគឺរៀនយុគនិទេសអីគ្រប់មុខវិជ្ជាខ្ញុំបានទៅសិក្សានៅសាលាខ្ញុំហើយសុំឲ្យគេចម្លងប្រតិបត្តិបន្ទុកមកឲ្យខ្ញុំពួកគាត់បាននិយាយថាអ្នកទើបទៅចូលរៀននឹងអត់មានបន្ទុកនោះទេខ្ញុំក៏និយាយថាអត់ទេខ្ញុំចង់បានអត់បន្ទុកនឹងឯងពួកគាត់ក៏បានចម្លងឈ្មោះខ្ញុំចេញខ្ញុំក៏អង្គុយនៅលើកម្មចណ្ដើរហើយបំពេញបន្ទូរបស់ខ្ញុំចូលទៅក្នុងប្រតិបត្តិនោះ
ខ្ញុំមានអារម្មណ៍ថាបន្ទុកនឹងពិតនៅពេលអនាគតខ្ញុំគ្រាន់តែត្រូវដេញតាមវាតែប៉ុណ្ណោះនៅពេលដែលខ្ញុំធ្វើលំហាត់នៅផ្ទះខ្ញុំនឹងទាញក្តារប្រតិបត្តិបន្ទុកអីដែលខ្ញុំបានសម្រេចចិត្តថានឹងធ្វើឲ្យបាននោះមកទុកក្បែរខ្លួនដូច្នេះខ្ញុំអាចមើលវាពេលដែលខ្ញុំកំពុងតែរៀនខ្ញុំពិតជារៀនដោយចਿੰពីអារម្មណ៍មួយថាវាគឺជាការពិតរួចបាត់ទៅហើយក្នុងជីវិតរបស់អ្នកអ្នកអាចសាងមនោភាពសម្រាប់គ្រប់ស្ថានភាពទាំងអស់ដែលអ្នកចង់ឲ្យវាបានល្អប្រសើរអ្នកអាចសាងមនោភាពលទ្ធផលប្រឡងការសម្ដែងបទសម្ភាសន៍កិច្ចប្រជុំការគប់បាល់គម្រោងផ្សេងៗការថ្លែងសន្ទរកថាការជួបជុំសាច់ថ្លៃរបស់អ្នកការធ្វើដំណើរកំសាន្តឬការដែលចង្វាយរបស់អ្នកដំឡើងប្រាក់ខែខ្ពស់បំផុតដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុមហ៊ុនកុំភ្លេចប្រមាណមើលទីតាំងដែលអ្នកចង់ទៅដល់ចុងឆ្នាំនេះហើយរក្សាទស្សនៈរយៈពេល1ឆ្នាំនៅរាល់ឆ្នាំថ្មីលើសពីនេះទៀតចូលបង្កើតទស្សនៈដល់ឆ្នាំអំពីទីតាំងដែលអ្នកចង់ទៅដល់នៅក្នុងរយៈពេល5ឆ្នាំចាប់ពីឥឡូវនេះទៅចាំមើលមានអ្វីកើតឡើងនៅក្នុងខ្សែជីវិតរបស់អ្នកអ្នកត្រូវតែមានមនោភាពចំពោះទីតាំងដែលអ្នកតម្រង់ឆ្ពោះទៅហើយត្រូវតែមានភាពច្បាស់លាស់អំពីវាចូលផ្តិតរូបភាពដែលទទួលបានភ្លាមៗពីទីតាំងដែលអ្នកនឹងទៅដល់នៅក្នុងរយៈពេលប្រមាណឆ្នាំទៀតនេះគឺជាពាក្យសម្ដីរបស់ Sarah Plackery ដែលជាស្ថាបនិកក្រុមហ៊ុន Spend John Paul Dechery ខ្ញុំភ្ញាក់ពីព្រលឹមហើយនៅស្ងៀមឬអាចនិយាយម្យ៉ាងទៀតថាខ្ញុំមិនបើកទូរទស្សន៍មិនផឹកកាហ្វេខ្ញុំមិនធ្វើអ្វីទាំងអស់គឺខ្ញុំគ្រាន់តែអង្គុយនៅលើគ្រែហើយនៅឲ្យស្ងៀមគ្មានរឿងត្រូវសម្រេចចិត្តគ្មានរឿងត្រូវទូរស័ព្ទតែ5នាទីតែប៉ុណ្ណោះខ្ញុំព្យាយាមមិនគិតអំពីអ្វីទាំងអស់គឺដឹងតែថាខ្ញុំនៅកន្លែងនឹងនៅពេលនឹងវិធីនេះធ្វើឲ្យចិត្តគំនិតរបស់អ្នកឆ្ពោះទៅមុខពេញមួយថ្ងៃយ៉ាងមានរបៀបរៀបរយហើយបើអ្នកមានក្តីសុបិនដែលអ្នកកំពុងតែព្យាយាមសម្រេចនៅក្នុងរយៈពេលប្រមាណនាទីចុងក្រោយចូលអ្នកគិតបន្តិចទៀតអំពីក្តីសុបិននោះហើយអ្នកចង់បានវាខ្លាំងប៉ុណ្ណាមូលហេតុអ្វីបានជាអ្នកចង់បានវានិងអ្វីដែលអ្នកអាចធ្វើបានដើម្បីជួយឲ្យអ្នកកាន់តែខិតចិត្តក្តីសុបិននោះពេលដែលអ្នកឈប់គិតអំពីរឿងដែលក្តៅក្រហាយពេញមួយថ្ងៃអ្នកនឹងចាប់ផ្ដើមថ្ងៃថ្មីហើយនៅក្នុងសភាពសម្រាកសម្រួលពេញបរិបូរនោះការសាងមនោភាពអំពីក្តីសុបិនរបស់អ្នកនឹងប្រកាសខ្លួននៅក្នុងចិត្តជាអនុសម្បត្តិញ្ញៈរបស់អ្នកមិនអាចទទួលនៅការសាងមនោភាពរបស់អ្នកបានដែរប៉ះសិនបើជាចិត្តគំនិតរបស់អ្នកនៅជាប់វិវក់ជាមួយទៅនឹងរឿងរ៉ាវផ្សេងៗនោះប៉ុន្តែពេលដែលអ្នកបិទវាចោលតាមរយៈនៃការសម្រាកលំហែការសាងមនោភាពរបស់អ្នកនឹងត្រូវដំឡើងបានយ៉ាងងាយជោគជ័យនៅពេលអ្នកសាងមនោភាពទុកមុនបានសម្រេចនោះនៅជុំវិញអ្នកនឹងមានចម្ងល់ថាតើក្នុងរយៈពេលដ៏ខ្លីអ្វីគ្រប់យ៉ាងវាបែរជាមកតាមផ្លូវរបស់អ្នកយ៉ាងដូចម្តេចកើតហើយអ្វីគ្រប់យ៉ាងនឹងក្លាយទៅជាការពិតចំពោះអ្នកហាក់បីដូចជាអ្នកគឺជាប្រភេទមនុស្សដ៏អស្ចារ្យបំផុតអ្នកនឹងដឹងថាអ្នកកំពុងតែប្រាសសមត្ថភាពដែលមានតាំងពីកំណើតហើយសាមញ្ញបំផុតតែប្រកបទៅដោយប្រសិទ្ធភាពហើយវាក៏មានចំពោះមនុស្សគ្រប់រូបនៅលើផែនដីនេះដែរ